សូមជូនអត្ថបទអំពីជំងឺធ្លាក់ជាតិស្ករ Reactive Hypoglycemia បើលោកអ្នកបានស្ដាប់រួចអ្នកអាចបញ្ជាក់ជំងឺដោយខ្លួនឯងព័ត៌មានវេជ្ជសាស្ត្រថ្មីពីមន្ទីរពហុព្យាបាលនិងសម្ភពលីស្រីវីណាការកើនឡើងនៃជំងឺធ្លាក់ជាតិស្ករ Reactive Hypoglycemia និងវិធីព្យាបាលដ៏មានប្រសិទ្ធភាពបំផុតតាមប្រសាសន៍វេជ្ជបណ្ឌិតជាច្រើនអ្នកនៅមន្ទីរពហុព្យាបាលនិងសម្ភពលីស្រីវីណាបានឲ្យដឹងថាមានការកើនឡើងនៃអ្នកជំងឺចុះជាតិស្ករដែលធ្វើឲ្យមានអាការៈវិលមុខខ្សោយបែកញើសថ្ងាសញ័រដៃញ័រជើងលហិតលហៃភ័យខ្លាចរកកលចង់សន្លប់ក្រុមវេជ្ជបណ្ឌិតនៅមន្ទីរពហុព្យាបាលនិងសម្ភពលីស្រីវីណាបានឲ្យដឹងថាអាការៈធ្លាក់ស្ករបែបនេះច្រើនកើតលើមនុស្សដែលញ៉ាំអាហារសម្បូរស្ករនិងផឹកភេសជ្ជៈមានជាតិស្ករច្រើនជ្រុលរយៈពេលវែងនិងលើអ្នកដែលឡើងទម្ងន់និងអ្នកដែលមានខ្លាញ់ញុកថ្លើមអ្នកខ្លះមានផ្ទុកមេរោគផ្លូវនោមមេរោគក្នុងប្រព័ន្ធរំលាយអាហារពិសេសក្នុងប្រហោងមាត់និងក្នុងពោះវៀនតូចដែលបណ្ដាលឲ្យខ្សោយលំពេងក្នុងការរំលាយនិងស្រូបអាហារសម្បូរស្ករតាមការស្រាវជ្រាវបានឲ្យដឹងថាក្រោយការញ៉ាំស្ករដែលជ្រាបលឿនដូចជាទឹកក្រូចកំប៉ុងស្ករគ្រាប់ស្ករសូកូឡាទឹកអំពៅទឹកត្នោតទឹកក្រឡុកបង្អែមបបរសឬនំដែលមានជាតិស្ករខ្ពស់ដូចជានំខេកនំដូណាត់ការ៉េមឡាគឺវាធ្វើឲ្យមានការធ្លាក់ជាតិស្ករជាគំហុកមូលហេតុគឺដោយសារវាជ្រាបចូលក្នុងឈាមលឿននិងធ្វើឲ្យចេញជាតិអ៊ីនស៊ូលីនជាគំហុកដែលជាតិអ៊ីនស៊ូលីននោះបញ្ចុះស្ករលឿនជាគំហុកដែលបណ្ដាលឲ្យធ្លាក់ស្ករលឿនជាគំហុករាងកាយមនុស្សមិនអាចដំឡើងស្ករវិញបានទាន់ពេលវេលាហើយលទ្ធផលគឺធ្វើឲ្យមានរោគសញ្ញាធ្លាក់ស្ករដែលអាចប្រឈមនឹងគ្រោះថ្នាក់ជាធម្មតាកាលណាកាន់តែធ្លាក់ស្ករលោកអ្នកកាន់តែប្រឹងញ៉ាំកាន់តែប្រឹងញ៉ាំកាន់តែធ្លាក់ជាតិស្ករដូច្នេះក្រុមគ្រូពេទ្យនៅមន្ទីរពហុព្យាបាលនិងសម្ភពលីស្រីវីណាសូមជូនជាយោបល់ដល់អ្នកធ្លាក់ស្ករទាំងអស់ថាគួរជៀសវាងការបរិភោគស្ករជ្រាបលឿនដែលជាទូទៅធ្វើឲ្យធ្លាក់ស្ករក្រោយការបរិភោគធ្វើឲ្យឃ្លានលឿនហើយបើខំញ៉ាំថែមទៀតវានឹងធ្លាក់ស្ករម្ដងទៀតធ្លាក់មិនឈប់ឈរទោះជាញ៉ាំស្ករថែមច្រើនប៉ុណ្ណាក៏នៅតែមិនគ្រប់ផលវិបាករបស់វាអាចឲ្យឡើងទម្ងន់ខ្លាញ់ញុកថ្លើមខ្សោយតម្រងនោមខ្សោយបេះដូងឬកើតវិបត្តិផ្លូវចិត្តបាត់ទំនុកចិត្តលើខ្លួនឯងភ័យខ្លាចឬអាចបណ្ដាលឲ្យមានវិបត្តិធ្វើការងារមិនកើតយើងបានសង្កេតឃើញថាមានមូលហេតុច្រើនព្រមគ្នាក្នុងពេលតែមួយដូចជាញ៉ាំអាហារសម្បូរស្ករនិងស្ករជ្រាបលឿនច្រើនពេកមានផ្ទុកមេរោគផ្សិតក្នុងមាត់ក្នុងប្រព័ន្ធរំលាយអាហារឬមានមេរោគដង្កូវស៊ីធ្មេញឬមានធ្មេញពុកច្រើនអ្នកខ្លះខ្សោយលំពេងមិនអាចបំបែកនិងស្រូបអាហារស្ករបានល្អអ្នកជំងឺខ្លះធ្លាក់ស្ករដោយសារបំរែបំរួលអរម៉ូនក្រពេញអាដ្រីណាល់វាក៏អាចកើតឡើងលើអ្នកជំងឺដែលប្រើប្រាស់ថ្នាំទឹកនោមផ្អែមឬអ្នកដែលតមអាហារជ្រុលពេកបើលោកអ្នកមានបញ្ហាធ្លាក់ជាតិស្ករឬមានសំណួរបន្ថែមសូមតាក់ទងមកលេខដូចខាងក្រោមលេខទូរស័ព្ទឬ Telegram 0999908988ឬ070 990 988ឬ085 990 988ឬ071 89 90 988ឬអញ្ជើញមកដល់ទីតាំងនៃមន្ទីរពហុព្យាបាលនិងសម្ភពលីស្រីវីណាដោយផ្ទាល់ដែលមានអាសយដ្ឋានផ្ទះលេខ317ផ្លូវ430សង្កាត់ទួលទំពូង2ខណ្ឌចំការមនរាជធានីភ្នំពេញឬលោកអ្នកអាចស្កែននៅទីនេះដើម្បីរកទីតាំង